ទឹកចិត្តព្រមវិហារធម៌របស់ពងដាយើងគឺថាដើម្បីឲ្យកូនបានសិក្សារៀនសូត្រណាមានអ្វីអ្វីដូចគេដូចឯងឃើញទេគាត់ប្រឹងប្រែងមែនទែនអញ្ចឹងឲ្យកូនត្រូវគិតអញ្ចឹងណាស្ដាប់តើណែគិតឲ្យឃើញអំពីគុណរបស់លោកឪពុកអ្នកម្ដាយរបស់យើងហ្នឹងហើយដូចនេះសំលៀកបំពាក់ខោអាវស្អីស្អីបានមកពីណាកូនហ្នឹងហើយណាហើយហើយឪពុកម្ដាយយើងហ្នឹងទៅដល់ផ្សារហើយទាញរបស់គេមកឲ្យកូនតែម្ដងឬមិនដែរទិញហើយបើទិញធ្វើម៉េចទៅឲ្យលុយគេហ្នឹងហើយហ៎ហើយលុយហ្នឹងបានមកពីណាប៉ិនជប់ឲ្យឬក៏ទេវតាឲ្យឬក៏មិនដែរធ្វើការធ្វើងារនៅប្រឹងប្រែងណាលីសែងមួយថ្ងៃប្រហែលកូន $10 32,500 អីទៅទេពុកម្ដាយយើងធ្វើការណាហ្នឹងហើយហើយលក់ដូនសំ500 1000 10000អីហ្នឹងណាកូនខ្លះអត់ទេគិតតែចាយគិតតែទីកូនណាខ្លះបកែទីលុយពីពុកម្ដាយយើងមើលលើកដៃមើលណាបកែទីពុកម្ដាយណាបើកឲ្យប្រហែលក៏ចាស់ចាយវាឲ្យត្រូវណាកូនហ្នឹងហើយបានថាវិការពីបងម្ដាយធ្វើអីខ្លះកូនរាល់ថ្ងៃនេះទិញអីទិញម្ហូបទិញអីទៅណាហាទួលទានអីសុភើអីទៅអត់មានយកលុយតិចទួចនឹងទៅអីទៅមានតលេងហ្គេមអីទេឬក៏ទៅបួលមេតភ័ក្រជប់លៀងអីណាណាហើយដើរលេងសប្បាយហឺហាអីទៅទេណាកូនហ្នឹងហើយប្រើប្រាស់ឲ្យចំគោលដៅសម្រាប់ការសិក្សារបស់យើងហ្នឹងហើយកូនងាស់គ្នាត្រូវគិតអញ្ចឹងធំប៉ុណ្ណឹងហើយមានស្មារតីណាអ្នកចេះគិតចេះអីនៅប៉ុណ្ណឹងឯនេះកុំឲ្យគិតតែចាយហ្នឹងហើយតែកូនរៀបរាប់មកនេះដើម្បីឲ្យកូនមានស្មារតីថាឪពុកម្ដាយរបស់យើងគឺជាអ្នកមានគុណដល់ក្រៃលែងលះបង់គ្រប់បែបយ៉ាងដើម្បីកូនប្រុសស្រីហើយយើងទាំងអស់គ្នានេះមិនមែនម្នាក់ពីរអ្នកទេណាមកគ្រួសារមានប្រមាណកូនខ្លះគឺមានបងមានប្អូនប្រមាណអ្នកទៅណាកូននេះមានប៉ុន្មានអ្នកមកគ្រួសារកូនបងប្អូន5អូ5ឃើញហ៎5កូនទីម៉ានកូនតូចកូនបើកូនបើយ៉ាបើកូនបើនេះល្អដែរណាចាឃើញហ៎គឺមានឈ្នាច្រើនអញ្ចឹងឪពុកម្ដាយរបស់យើងទទួលខុសត្រូវទាំង5អ្នកទាំង6អ្នកទាំង7អ្នកទាំងអស់ហ្នឹងហើយមិនត្រឹម3ប៉ុណ្ណឹងទេត្រូវធំធាត់ទៅមុខទៀតគឺថាប្រឹងប្រែងណាស់អញ្ចឹងគាត់មានគុណឧបការៈដល់ក្រៃលែងសម្រាប់កូនទាំងអស់គ្នាអញ្ចឹងយើងជាកូនល្អណាជាកូនកតញ្ញូហ្នឹងកូនត្រូវធ្វើម៉េចវិញកូនត្រូវធ្វើម៉េចវិញត្រូវសងគុណត្រូវដឹងគុណលោកឪពុកអ្នកម្ដាយយើងវិញហើយដឹងគុណណាតបគុណអីនេះកូនត្រូវធ្វើម៉េចណាងត្រូវអីកូនត្រូវខំរៀនសូត្រហើយធ្វើជាកូនល្អសិស្សល្អស្ដាប់តន់ទេនឹងជាការដឹងគុណតបគុណហើយដាក់បានទេព្រមណងរបស់លោកឪពុកអ្នកម្ដាយយើងគ្រប់គ្នាអត់មានចង់បានអីពីនឹងទេស្ដាប់តន់ទេហើយតែកូនខំសិក្សារៀនសូត្រនឹងគឺថាជាការបំពេញបំណងរបស់គាត់ហើយគាត់សប្បាយចិត្តហើយគាត់ត្រេកអរហើយគាត់រីករាយហើយស្ដាប់តន់ទេអញ្ចឹងគឺជាការដឹងគុណគាត់ណាដឹងគុណគាត់ហើយយើងអ្នកដឹងគុណឪពុកម្ដាយនឹងទេវតាថែរក្សាណាគាត់ណាហើយធ្វើការងារអីក៏បានសម្រេចបានជោគជ័យរៀនក៏ពូកែដែរ
ដល់តាន់ឯងហើយបើមួយថ្ងៃមួយថ្ងៃធ្វើឲ្យឪពុកម្ដាយលំបាកចិត្តនឹងឲ្យព្រួយបារម្ភខ្វល់ខ្វាយកើតទុក្ខអានឹងយ៉ាងម៉េចដែរកូនអានឹងយ៉ាងម៉េចដែរដឹងគុណទេកូនល្អទេអត់ទេណាបើកូនថាងទៅសាលាឯងទៅសាលាតាមពិតអត់ចូលសាលាទេទៅណាវិញកូនដើរលេងអីចឹងទៅមានមិត្តភ័ក្តិអីអត់ចូលសាលាអីមានកិច្ចសាលាខ្លះទេកូនច្បាស់ហើយណាល្អហ្នឹងហើយល្អណាកូនកូនតែបានរៀនមួយប្រសងបានអីចឹងគឺល្អត្រង់ភ្លឹងហ្នឹងអត់កិច្ចអត់កិច្ចរហូតណាហ្នឹងអត់មកម៉ោងរៀនគឺត្រូវតែរៀនហើយរៀនរហូតចឹងទៅពេលម៉ោងចេញរៀនចេញរៀនហ្នឹងហើយកុំទុកពេលចោលទំនេរណាកូនក្រៅពីថ្នាក់រៀនធ្វើអីទៀតកូនក្រៅពីថ្នាក់រៀនក៏យើងត្រូវអានសៀវភៅអានអីណាហើយហ្នឹងហើយគេការងារផ្ទះសំបែងអីនឹងចេះបោសច្រាស់ចេះជួយនេះកូនកូនធំប៉ុណ្្នឹងហើយចេះបោកខោអាវចេះអីខ្លះទេហើយបានបោកទេរងងាយកូនបោកហើយមួយថ្ងៃខោអាវនឹងស្លៀកពាក់មួយថ្ងៃបានបោកម្ដងស្រីស្រីគេបែរមកទៅគេចេះថែខ្លួនណាប្រុសទៅខ្ជិលណាមើលប្រុសយើងកុំខ្ជិលណាកូនណាហ្នឹងហើយកុំឲ្យខ្ជិលឲ្យសោះរៀនលឯងការងារផ្ទះសំបែងហ្នឹងហើយបោសច្រាស់ជូតអីទៅទុកដាក់ចានឆ្នាំងអីឲ្យល្អទៅពីឲ្យមុងកទេលខ្នើយខោអាវអីអីនេះចេះបោកចេះទុកដាក់ខ្លួនឯងទៅណាគ្មានណាគេជួយអីទៅទៀតទេឪពុកម្ដាយរបស់យើងវល់ស្ងអីហ្នឹងកុំឲ្យអាងអីអាងតែពុកម៉ែយើងណោះបាបប្រើពុកម៉ែយើងច្រើនបាបហ្នឹងហើយហើយដល់ពេលយើងចេះមានគេថាមានចិត្តណាកូនណាហើយឯងឧស្សាហ៍ប្រឹងប្រែងឯងចឹងទៅយល់កិច្ចការទុកទុរៈអីអីហ្នឹងគឺពុកម្ដាយយើងសប្បាយចិត្តទេកូនបាយចិត្តណាស់ហើយប៉ុន្តែបើយើងមានបងប្អូនហើយឆ្លោះទាស់តែងគ្នាអត់ខំប្រឹងប្រែងរៀនសូត្រពុកម្ដាយមិនដែរកាត់ຕົកມັນសុបាយចិត្តអានឹងអត់ជាការដឹងគុណគ្នាទេអត់ដឹងគុណឪពុកម្ដាយរបស់យើងទេហើយបាបទៀតណាកូនបាបកូនគួរអត់ល្អបាបព្រះអធិរាជាមនុស្សទេវតាអធិរាជាអីទេហើយក៏អត់មានអីគេហៅថាសេរីជ័យជោគជ័យអីក្នុងជីវិតរបស់យើងទេណាកូននឹងជាកូនដែលអត់មានគុណធម៌ក្នុងជីវិតគឺអត់មានធម៌កតញ្ញូតាមតាន់ឯងកូនរឿងនេះរឿងសំខាន់ណាស់ដែលកូនត្រូវប្រឹងប្រែងធ្វើឲ្យបានThank you.